តម្លៃប៉ុន្មានហាហាស្អុយម្លេះអ្នកចង់ទិញវាហើយស៊ីវាមែនទេខ្ញុំនឹងឲ្យអ្នក4យន្តយកវាទាំងអស់ចេញជាគូនេះពិតជាឈួតមែនទិញសាច់រលួយមួយដុំតើគាត់ឃ្លានខ្លាំងម្លេះគាត់មិនរើអាងទេគាត់ប្រហែលជាមើលទៅដូចជាអ្នកសុំទានតើចេញចាស់ឈួតហើយឬនៅគាត់ចាត់ទុករបស់ស្អុយនេះដូចជាកំណប់ទ្រព្យប្រើខ្លួនឯងជាដំបងនេសាទវាមិនគួរឲ្យអស់សំណើចទេគាត់ប្រហែលជារងរបួសផ្លូវចិត្តដោយសារត្រូវបានបណ្ដេញចេញពីគ្រួសារវាំងគាត់ថែមទាំងអាចព្យាយាមលងទឹកខ្លួនឯងទៀតផងមើលចុះនេះជារបស់ឥតប្រយោជន៍ដែលគ្រួសារវាំងរបស់យើងចិញ្ចឹមខួរក្បាលរបស់គាត់ខូចហើយគ្រាន់តែមើលចុះមិនយូរប៉ុន្មានដង្កូវក្នុងទឹកនិងខំជើងរបស់គាត់ជាបំណែកបន្ទាប់មកមើលថាតើគាត់មិនយំហើយអង្វរយើងឲ្យទាញគាត់ចេញឬអត់ត្រូវហើយនេះជាវាខ្ញុំបានប្រាប់អ្នកថាគាត់ជាមនុស្សល្ងងហើយអ្នកមិនជឿខ្ញុំទេមើលចុះត្រាំក្នុងធប់មិនស្រួលទេព្រះឲ្យវាជាអណ្ដើកធំមួយរឿងនេះត្រូវតែមានទម្ងន់យ៉ាងហោចណាស់20ផោនតើវាត្រូវបានចិញ្ចឹមនៅក្នុងស្រះប៉ុន្មានឆ្នាំហើយរឿងនេះមានជីវជាតិខ្លាំងណាស់ចៅហ្វាយធំទាំងអស់នៅក្នុងទីក្រុងចូលចិត្តវាណាស់ពួកគេកំពុងប្រញាប់ប្រញាល់ដើម្បីទទួលបានថ្លៃកិច្ចសន្យា300យន្តសម្រាប់វាគ្រាន់តែអណ្ដើកមួយក្បាលនេះមិនត្រឹមតែនាំពួកវាមកវិញទេប៉ុន្តែវាក៏អាចរកលុយបានច្រើនផងដែរកំណប់ទ្រព្យប្រភេទនេះត្រូវបានលាក់នៅក្នុងប្រឡាយដ៏ស្អុយនេះចេនជាងរោអ្នកខាងក្រៅតើអ្នកមានសិទ្ធិអ្វីមកយកស្ករគ្រាប់នេះអណ្ដើកនេះជាទ្រព្យសម្បត្តិរួមរបស់ភូមិយើងអ្នកគិតថាអ្នកអាចយកវាទាំងអស់សម្រាប់ខ្លួនអ្នកគ្មានផ្លូវទេនេះជារបស់ខ្ញុំតើអ្នកកំពុងធ្វើអ្វីតើអ្នកមិនខ្មាស់អៀនទេបងប្រុសជាងយោបាននិយាយថាគាត់នឹងចុះកិច្ចសន្យាស្ករគ្រាប់នេះកិច្ចសន្យាត្រូវបានចុះហត្ថលេខាហើយលេខាធិការភូមិបានយល់ព្រមមានការនៃស្ករគ្រាប់នេះគឺជារបស់គាត់ដោយធម្មជាតិអ្នកកំពុងប្លន់គាត់ដោយចិត្តណាតើអ្នកគិតថាអ្នកជានរណាគ្មាននរណាម្នាក់និយាយនៅទីនេះទេឈប់វាវ៉ងថេងអ្នកកំពុងបង្កបញ្ហានៅកណ្ដាលថ្ងៃតើអ្នកកំពុងព្យាយាមធ្វើអ្វីតើអ្នកនឹងធ្វើដូចជាចោលប្លន់នៅក្រោមច្រមុះរបស់ខ្ញុំទេជាងរោខ្ញុំយ៉ាវរក្សាពាក្យរបស់ខ្ញុំអ្នកអាចបន្តជាមួយស្ករគ្រាប់នៅចំពោះមុខអ្នកភូមិខ្ញុំនឹងផ្ដល់ពេលឲ្យអ្នក3ថ្ងៃក្នុងរយៈពេល3ថ្ងៃអ្នកនឹងបង់ថ្លៃកិច្ចសន្យា300យន្តទៅឲ្យគណៈកម្មាធិការភូមិពេញលេញស្ករគ្រាប់នេះនិងអណ្ដើកនេះជារបស់អ្នកទាំងអស់តើអ្នកនឹងលួចវាអត់ឆេនជាគូរងចាំបន្តិចសិនរឿងមិនទាន់ចប់ទេឆេនជាគូអ្នកពិតជាសំណាងណាស់សំណាងបែបណាអ្នកបានប្រថុយជីវិតដើម្បីវាបើជាអ្នកតើអ្នកហ៊ានត្រាំស្ករគ្រាប់យិនសិនស្អុយនោះរយៈពេលកន្លះយប់ទេប៉ុន្តែដោយសាររូបរាងដ៏គួរឲ្យអាណិតរបស់វាថាតើគាត់អាចលក់អណ្ដើកនេះដើម្បីលុយបានឬអត់គឺជារឿងមួយទៀតបងជៀនគូផ្លូវទៅកាន់ទីរួមខេត្តវែងឆ្ងាយណាស់ហើយអ្នករងរបួសយករបស់នេះទៅអូសអ្នកនៅលើផ្លូវប្រយ័ត្ននៅលើផ្លូវស្ត្រីមេម៉ាយជួយខ្ញុំបែបនេះតើនាងនឹងត្រូវគេនិយាយដើមគេប៉ុន្មានដងនៅក្នុងភូមិខ្ញុំនឹងចងចាំការអនុគ្រោះនេះខ្ញុំនឹងត្រឡប់ទៅវិញឥឡូវនេះពូចៅខ្ញុំនឹងត្រឡប់ទៅវិញឥឡូវនេះអ្នកអាចយកប្រទេសនេះត្រឡប់មកវិញឆាប់អរគុណមើលចុះវាគ្មានប្រយោជន៍ទេរុំយ៉ាងតឹងក្នុងក្រណាត់គាត់ពិតជាគិតថាគាត់អាចរកលុយពីរបស់ដែលគាត់បាននេសាទចេញពីស្ករគ្រាប់យិនសិននេះមែនទេភ្លេចវាចោលទៅដោយសាររូបរាងដ៏គួរឲ្យអាណិតរបស់វាចូលយើងរងចាំមើលថាតើគាត់រអិលថយក្រោយយ៉ាងដូចម្ដេចមួយសន្ទុះទៀតបងប្រុសថេងកំពុងមើលគាត់ដើរចេញពិតជាភ្លេចវាចោលទៅរបស់នោះអាចលក់បានច្រើនរយមែនទេបាទមានតែមនុស្សល្ងងទេដែលធ្វើបែបនោះតាមគៀតគាត់ទៅដល់ទីរួមខេត្តហើយរកអ្នកទិញបន្ទាប់មកខ្ញុំនឹងឡើងទៅស្រែកថាអណ្ដើកនេះត្រូវបានគេចាប់បាននៅក្នុងហាងឯកជនមួយហើយការបរិភោគវាពិតជាធ្វើឲ្យអ្នកមានជំងឺធ្ងន់ធ្ងរខ្ញុំចង់ដឹងថាអ្នកណាហ៊ានទិញវា